ជំរាប ខ្ញុំក៏លើ បញ្ កយក ជាក់ជូនបងប្អូន អ ថា ឺរឿងរាយសាសនារ រឿង របស់ អ្នក ព្រះ មានបុណ្យ ខ្មែរ ចេញ គឺ មក តកោ លើកសាសនា នេះគុំនោពោធិសត្វព្រះម៉ែព្រះអង្គលោកបានប្រាប់យើងទាំងអស់គ្នាអំពីសង្ខារធម៌ដែលចាត់ចែងនៅក្នុងរដូវចូលព្រះវស្សានេះថាខ្មែរទាំងអស់ដែលបានសាងអំពើអាក្រក់បាទបរិជួនដែលសម្លាប់មនុស្ស រឿងលើកសាស បាទ នា ហើយ សាសនាពុទ្ធ បរិជួនធ្វើជាធាតុករសម្លាប់មនុស្ស អ្នក បាទបរិជួនដែលបញ្ជាសម្លាប់មនុស្ស សាសនាមួយ បាទទាំងអស់នោះគេហៅថាជា ខ្ញុំបាន អឺពួកសត្វតិរច្ឆានពួកសត្វតិរច្ឆាននោះលោកស្លាប់ទៅក៏បានទៅកើតជានរកបាទអនុជ័យនោះបាទដោយរាប់ពាន់អសង្ខ័យនោះ សាសនាហ្នឹងគឺ បាទបើយើងគិតពីឆ្នាំទៅមានរាប់ពាន់ឆ្នាំ មិនមែនលើក គឺ សាសនា បានសាងអំពើបាបក្នុងឋាននរកនោះហើយគឺត្រឡប់ សូមបងប្អូន អាច ជ្រាប បានចាប់បដិសន្ធិមកកើតជាមនុស្សវិញបាន អញ្ចឹងពេលណាយើងមានប្រជារាយ500អង្គឬក៏មានប្រកែចេះ30អង្គអង្គកើតឡើងគឺគេធ្វើពិធីទេវរាជហ្នឹងបួងសួងហ្នឹងក៏ផ្ទះបាញ់អាចោនឹងស្លាប់អស់ទៅដោយការប្រនាងដងកោអញ្ចឹងគេធ្វើពិធីបួងសួងទេវរាជហ្នឹងដែរពេលហ្នឹងក៏ផ្ទះបាញ់សៀមស្លាប់អស់យកទីក្រុងយើងមកដល់បានកកដល់អីនោះវិញទាំងអស់បាទឥឡូវអស់ទីថារសារបារាំងវាបែងចែកចំនួនខ្មែរហ្នឹងណាហើយឥឡូវហ្នឹងបារាំងវាបានសុខស្រួលណាស់ដោយសារខ្មែរមួយចំនួនទៅនៅបារាំងហ្នឹងរកតែឯងទេវរាជសម្លាប់វាមិនកើតទេណា វាចាំវាជាប់ខ្មែរនៅបារាំងនោះ